សាលាខេត្តកំពង់ចាមបើកកិច្ចប្រជុំផ្សព្វផ្សាយសមាជិកក្រុមការងារ Gender ខេត្តនារសៀលថ្ងៃទី18ខែសីហាឆ្នាំ2017នេះសាលាខេត្តកំពង់ចាមបានរៀបចំកិច្ចប្រជុំផ្សព្វផ្សាយសមាជិកក្រុមការងារ Gender ខេត្តកំពង់ចាមក្រោមអធិបតីភាពលោកជំទាវស្រីកំឆួយអភិបាលរងខេត្តតំណាងអាយ៉ាដំគួយចម្រើនអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមលោកជំទាវស្រីកំឆួយអភិបាលរងខេត្តកំពង់ចាមគូបញ្ជាក់ថាជាការពិតណាស់ខេត្តកំពង់ចាមក៏មានក្រុមការងារ Gender ក៏ប៉ុន្តែវាគឺជាក្រុមការងារ Gender ដែលមានលក្ខណៈទូលំទូលាយដែលមានសមាជិកចម្រុះជាប្រធានអនុប្រធានមន្ត្រីអង្គភាពស្ថាប័ននានាជុំវិញខេត្តដោយឡែកក្នុងកិច្ចប្រជុំរបស់ក្រសួងមហាផ្ទៃនាដើមខែសីហាឆ្នាំ2017នេះបានកំណត់ឲ្យបណ្ដារាជធានីខេត្តធ្វើបច្ចុប្បន្នភាពនិងតម្រូវឲ្យរៀបចំសមាជិកសាជាថ្មីដោយសារតែសមាជិកក្រុមការងារ Gender ពីមុនបានផ្លាស់ប្ដូរតួនាទីភារកិច្ចក៏ប្រទែងអ្នកខ្លះបានផ្លាស់ប្ដូរទីកន្លែងការងារនិងខ្លះទៀតក៏បានចូលនិវត្តន៍ហើយដែរដូច្នេះក្រោយពីមានការឯកភាពនៅក្នុងជួរគណៈអភិបាលខេត្តហើយក៏បានរៀបចំបង្កើតជាក្រុមការងារ Gender របស់ខេត្តកំពង់ចាមសាជាថ្មីឡើងវិញដោយឡែកតាក់ទងទៅនឹងមតិមួយចំនួនលើកឡើងថាក្រុមការងារ Gender គឺជាក្រុមការងាររបស់សាលាខេត្តលោកជំទាវអភិបាលរងខេត្តបញ្ជាក់ថាវាពុំមែនដូច្នេះនោះទេពលគឺជាក្រុមការងារ Gender របស់ខេត្តនឹងក្របដណ្ដប់នៅទូទាំងខេត្តកំពង់ចាមជាមួយគ្នានោះដែរការបង្កើតនៅក្រុមការងារនេះឡើងគឺផ្ដោតលើខ្លឹមសារសំខាន់ៗចំនួន2ទី1ជាផ្នែក Gender និងទី2ជាមន្ត្រីដែលស្ថិតនៅក្នុងក្របខ័ណ្ឌមហាផ្ទៃដូច្នេះតាមរយៈនៃការផ្សព្វផ្សាយនេះទៅស្នើដល់លោកលោកស្រីសូមយកចិត្តទុកដាក់ចូលរួមអនុវត្តទៅតាមទូនីតិភារកិច្ចក៏ដោយបានចែងនៅក្នុងសេចក្តីសម្រេចនេះប្រកបដោយប្រសិទ្ធភាពខ្ពស់គូបញ្ជាក់ថាយកសេចក្តីសម្រេចស្ដីពីការបង្កើតក្រុមការងារ Gender ស្ដីពីការបង្កើតក្រុមការងារ Gender ខេត្តលេខ061សសរើក្នុងប្រការ1គឺបានបង្កើតសមាជិកចំនួន15រូបក្នុងនោះលោកជំទាវស្រីកំឆួយអភិបាលរងខេត្តជាប្រធានចំពោះប្រការ3ក្រុមការងារ Gender នៃរដ្ឋបាលខេត្តទាំងអស់ដែលមានស្រាប់គឺជាក្រុមការងារ Gender ស្ថិតនៅក្រោមការសម្របសម្រួលនិងដឹកនាំរបស់ក្រុមការងារ Gender សាលាខេត្តដោយឡែកប្រការ4បានកំណត់ថាក្រុមការងារ Gender សាលាខេត្តមានលេខាធិការដ្ឋាន1ជាសេនាធិការដែលមានសមាជិក5រូបហើយក្នុងនោះលោកស្រីដុកណារំប្រធានមន្ត្រីកិច្ចការនារីខេត្តកំពង់ចាមជាប្រធាន